លើផ្ទាំងសិលានៃប្រាសាទអង្គរដែលជាស្នាដៃនៃបុព្វបុរសដែលតាក់ទាញទឹកចិត្តទេសចរចិត្តឆ្ងាយមកទស្សនានៅទីបញ្ចប់នៃកំណត់នេះដែរអ្នកនិពន្ធក៏បានផ្ដែផ្ដាំឲ្យយើងជាខ្មែរត្រូវចេះខំជួយថែរក្សាប្រាសាទអង្គរទុកឲ្យក្មេងជំនាន់ក្រោយឲ្យយល់នៅស្នាដៃខ្មែរដ៏ថ្លៃថ្លានេះប្រាសាទអង្គរប្រាសាទអង្គរមានច្រើនក្បាច់ក្បូរបវររចនាគុណមើយូទៅសប្បាយអរាភ្លេចទុកកាណាងអើយសានសប្បាយចិត្តរូបសម្រស់ល្អសែនស្រស់បវរមើលទៅពេញចិត្តប្រៀបដូចជាផ្ការីងស្រស់នៅចិត្តបើបានអោបរិទ្ធនើយពិតជាលោណងគេឈ្មោះលបាញ់លបីមានប្រជាប្រៃលើគ្រប់ជាតិសង្ឃបានជួបម្ដងហើយចង់ជួបទៀតណងសូមប្រាប់ឲ្យច្បាំងអើយពូជខ្មែរអង្ចាកូនអ្នកកសាងមិនបាច់អាងអាងក៏ដឹងហើយថាគំនិតប្រសពគ្មានតង់ឡើយណាស្នាដៃខ្មែរពិតខ្មែរអើយត្រូវរីងថែប្រាសាទនេះឲ្យគង់វង្សពិតតេទៀងទេសចរទាំងឆ្ងាយទាំងចិត្តចូលមកមូលមិត្តអើយជួយជាតិតកើងតកានចូលយើងជាខ្មែរខំជួយខំថែឲ្យនៅសល់ដានទុកឲ្យក្មេងៗជំនាន់ក្រោយបានស្វែងយល់លើក្រុមប្រាណអើយថាខ្មែរថ្លៃថ្លាចានទីកំណាប់ជាមួយនាងខ្ញុំនៅពេលនេះចាប់តែប៉ុណ្ណេះសូមអរគុណនិងសូមជម្រាបលាโอเคกูดมา
បាទលំដាប់តទៅនេះខ្ញុំបាទសូមអញ្ជើញអស់លោកស្រីប្រិមិត្តទូរទស្សនិកជនតាមដាននៅបទសម្ភាសជាមួយលោកសែមាសជាបេក្ខជនឈរឈ្មោះជាសមាជិកព្រឹទ្ធសភាប្រចាំភូមិភាគ First Essex ឬមួយក៏អង់គ្លេសថា First Essex County ហើយ First Essex County នេះគឺមានសហគមន៍7គឺមាន Amesbury, Haverhill, Matoon, Merrimack, Newburyport, North Andover ហើយនិង Salisbury បាទហើយខ្ញុំបាទសូមស្វាគមន៍ដល់លោកសាយមាសដែលជាកិត្តិយសណាដែលទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងយើងបានជួបជាមួយលោកសាយមាសនៅរាត្រីនេះហើយលោកសាយមាសក៏ធ្លាប់ចូលរួមនៅក្នុងកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងយើងផងដែរបាទហើយសូមជំរាបសួរហើយក្នុងពេលនេះផងដែរក៏មានលោកសៃលវ័នលោកសៃលវ័នគឺជាពិធីករមួយនៅប្រចាំទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងយើងផងដែរហើយលោកនឹងចូលរួមសម្ភាសជាមួយលោកសៃមាសផងដែរហើយសូមស្វាគមន៍លោកសៃលវ័នសួស្ដីបាទបាទជាកិច្ចចាប់ផ្ដើមខ្ញុំបាទសូមឲ្យលោកសាមៀសអូទិសនាមខ្លួនឯងថាលោកសាមៀសជាណាខ្ញុំជឿជាក់ថាប្រជាពលរដ្ឋនៅក្នុងទីក្រុងឡូវែលបានស្គាល់លោកសាមៀសហើយប៉ុន្តែសូមបញ្ជាក់ថែមទៀតបាទបាទសូមអរគុណបាទខ្ញុំសូមជម្រាបសួរលោកស្រីទាំងអស់គ្នាដែលកំពុងតែមើលទូរទស្សន៍នេះខ្ញុំបាទឈ្មោះសាមៀសខ្ញុំជាកូនខ្មែរម្នាក់ដែលរស់នៅក្នុងទីក្រុង Haverhill ហើយនៅក្នុងបច្ចុប្បន្ននេះខ្ញុំជាអ្នកបេក្ខជនចូលឈ្មោះដើម្បីចូលជាសមាជិកនៅព្រឹទ្ធសភានៅក្នុងរដ្ឋ Massachusetts នេះបាទសប្តាហ៍នេះខ្ញុំមានប្រពន្ធហើយនឹងមានកូនស្រី2នាក់ហើយខ្ញុំធ្វើការនៅបងហើយខ្ញុំក៏មាន small business មួយដែរក៏ប៉ុន្តែ business ខ្ញុំនៅទីក្រុង Lynn បាទបាទសូមអរគុណបាទហើយលោកបាទហើយតើលោកសៃលវ័នមានអីចង់សួរដល់លោកសាមៀសទេបាទមុននឹងចាប់ផ្ដើមខ្ញុំសូមបញ្ជាក់ផងដែរលោកសាមៀសក៏ធ្លាប់ចូលឈ្មោះម្ដងដែរសម្រាប់តំណាងរាស្ត្រឲ្យរដ្ឋ Massachusetts យើងរយៈពេលប្រហែល3ឆ្នាំមុនណា2ឆ្នាំមុនបាទ2ឆ្នាំមុនផងដែរបាទហើយគាត់ដូចមិនបានដូចថាជោគជ័យទេដោយសារការជួយគ្រប់គ្រងវាមានចំនួនតិចដូច្នេះដូចគាត់មកថ្ងៃនេះគាត់ចង់និយាយថាគាត់ចូលឈ្មោះដើម្បីឲ្យ first Essex first Essex senatorial district yeah សម្រាប់ទីក្រុង Haverhill Merrimack ហើយនឹង7ស្រីណា Amesbury Haverhill Merrimack ហើយ Methuen Newbury North Andover and Salisbury នឹងវាចាំតំបន់ខ្មែរយើងអាចចាំតំបន់ឡូទេប៉ុន្តែមានខ្មែរយើងខ្លះនៅ Haverhill ហើយនៅMethuen បាទដូច្នេះបងប្អូនដែលមានបងដែលមានបងប្អូនមិត្តភ័ក្តិនៅមតួនឹងហេអេវ្រូនឹងសូមជួយទៅយ៉ាផ្ដាយប្រាំរបស់បងប្អូនយើងផងឲ្យជួយបោះឆ្នោតដល់លោកសែមាសហើយមិនត្រឹមតែបើយើងនៅឡូនេះយើងមិនអាចជួយគាត់បោះឆ្នោតគាត់បានយើងអាចជួយជា donation ដូចជាលុយបន្តិចបន្តួចទៅដល់គេថា campaign របស់គាត់នឹងដើម្បីគាត់យកទៅផ្សព្វផ្សាយឲ្យមានប្រសិទ្ធភាពសម្រាប់ពេលបោះឆ្នោតបាទពេលណាយើងមានលុយច្រើនសម្រាប់ធ្វើ campaign យើងអាចមានសង្គមនឹងឈ្នះច្រើនបាទបងខ្ញុំសូមចង់ពន្យល់មួយថាទោះបីជាខ្ញុំមិនចូលឈ្មោះនៅក្នុងប្រចាំទីក្រុង Lowell ដែរក៏ប៉ុន្តែនៅពេលដែលខ្ញុំបានជាប់ឆ្នោតនេះគឺថាខ្ញុំទៅធ្វើការនៅរដ្ឋសភាអាមេរិកអ្វីៗដែលខ្ញុំធ្វើនៅក្នុងរដ្ឋសភានេះគឺថាវាមានលទ្ធផលនិងមានអង់គ្លេសថាមាន effect សម្រាប់ប្រជាពលរដ្ឋជាទូទៅនៅក្នុងរដ្ឋ Massachusetts នេះដែរហើយសប្តាហ៍នេះដូចយើងអត់មានខ្មែរអាមេរិកមួយណាដែលធ្វើការនៅក្នុងរដ្ឋសភាអាមេរិកដូចនៅឡាយទេដូច្នេះនេះសេតហៅបាទដូច្នេះនៅពេលដែលខ្ញុំជាប់ឆ្នោតគឺថាខ្ញុំនឹងព្យាយាមជួយសង្គមយើងឲ្យបានរលាស់ជាទូទៅជាពីក្រោយខ្នងឬក៏ចេញខាងមុខដែរព្រោះថានៅពេលដែលយើងមានសម្លេងយុទ្ធសម្លេងនយោបាយអ្វីដែលយើងចង់បានវាថាយើងមិនបាន 100% ក៏ដោយក៏យើងបានខ្លះខ្លះដែរនៅក្នុងបច្ចុប្បន្ននេះអ្នកដែលតម្រង់រៀននៅក្នុងទីប្រចាំទីក្រុងឡូវាមាន3អ្នកហើយមាន state senator ម្នាក់ដែរក៏ប៉ុន្តែតាមនៅតាមយោបល់របស់ខ្ញុំសប្តាហ៍នេះគឺពួកគេមិនសូវខ្វាយខ្វល់នឹងជាមួយខ្មែរទេខ្ញុំនិយាយដូចថាខ្ញុំមានការពិសោធន៍ព្រោះថាខ្ញុំមានមុខមាត់ប៉ុណ្ណាពេលខ្ញុំទូរស័ព្ទទៅពួកគេ
គេមិនដែលទូរស័ព្ទរបស់ខ្ញុំវិញភ្លាមទេតោះខ្ញុំទូរស័ព្ទទៅ2 3ដងបានគេទូរស័ព្ទមកខ្ញុំបើសិនជាយើងគិតថាយើងជាប្រជាពលរដ្ឋធម្មតាហើយយើងជាជនជាតិខ្មែរអមេរិកាំងនៅពេលដែលយើងទូរស័ព្ទទៅពួកនោះពួកគេហ្នឹងតែគេទូរស័ព្ទមកយើងទេតែគេខ្វល់ខ្វាយមកយើងទេខ្ញុំជឿថាពួកហ្នឹងគេអត់សូវខ្វល់ខ្វាយមកយើងទេដូច្នេះហើយបានគឺខ្ញុំព្យាយាមឈើឈ្មោះម្ដងទៀតហ្នឹងគឺថាគឺខ្ញុំចង់ឲ្យខ្មែរយើងអមេរិកាំងយើងមានសម្លេងខ្ញុំចង់ឲ្យពួកយើងទាំងអស់គ្នាសាមគ្គីជាមួយគ្នាដើម្បីកសាងសង្គមខ្ញុំនៅកន្លែងឆ្ងាយក៏ដោយក៏បន្តែអារម្មណ៍ខ្ញុំជាខ្មែរណាសហគមន៍ខ្មែរណាសហគមន៍ខ្មែរបាទសូមការប្រសាលោកសែមាសខ្ញុំបាទសូមរំលឹកផងដែរថាលោកសែមាសគឺជាបេក្ខជនខាងគណៈបកសាធារណរដ្ឋបាទហើយទោះបីជាគណៈបកណាក៏មិនថ្មីដែរពីព្រោះសែមាសគឺជាខ្មែរដែរណាលោកសែមាសណាអញ្ចឹងដើម្បីបន្តតទៅទៀតខ្ញុំនឹងសួរលោកសែមាសអំពីអ្វីដែលប្លែកពីដែលលោកសាមៀសមានដែលប្លែកពីបេក្ខជនដទៃទៀតកម្មវិធីរបស់កម្មវិធីនយោបាយរបស់លោកសាមៀសនេះតើវាប្លែកជាងគេប៉ុណ្ណាដែលដើម្បីធ្វើឲ្យអ្នកបោះឆ្នោតឲ្យអ្នកបោះឆ្នោតនោះបោះឆ្នោតឲ្យលោកសាមៀសទី1គឺថាខ្ញុំជាជនជាតិអាស៊ីម្នាក់ដែលមានគេថាសេចក្តីក្លាហានចូលឈ្មោះជាបេក្ខជននៅក្នុងរដ្ឋ Massachusetts ហ្នឹងសម្រាប់ State Senate សប្តាហ៍នេះអត់មានណាមួយក្រៅពីខ្ញុំខ្ញុំមានតែខ្ញុំម្នាក់ឯងដែរដូចជេគ្រាន់តែខ្ញុំចូលឈ្មោះជាបេក្ខជនគឺថាខ្ញុំមានផ្លាច់ពីគេហើយទី2ទៀតហ្នឹងគឺថាខ្ញុំជឿថាខ្ញុំចង់ផ្លាស់ប្ដូរពន្ធណាសប្តាហ៍នេះយើងមានពន្ធ income tax sales tax ជាង 6% ហើយខ្ញុំនឹងពេលដែលខ្ញុំជាប់ឆ្នោតនេះគឺថាខ្ញុំនឹងព្យាយាមដូរច្បាប់ពន្ធហ្នឹងពីឲ្យចុះពី 6% ខ្វះ 25% percent ទៅ 5% វិញដូចពីដើមដែរព្រោះថាខ្ញុំជឿថានៅពេលដែលប្រជាពលរដ្ឋមានលុយកាក់នៅក្នុងកប៉ៅប្រជាពលរដ្ឋអាចជាចាំគ្រូសាបានអាចចាយលុយតាមចិត្តតាមពេលវេលាបានដើម្បីជួយសង្គមជួយសង្គមគ្រូសាបានជួយខ្លួនឯងបានក៏ប៉ុន្តែនៅពេលដែលរដ្ឋាភិបាលយកលុយហ្នឹងគឺថារដ្ឋាភិបាលយកលុយអង្គប៉ៅវាចាយខ្វះខ្វាយហូរហៀរហើយវាមានពុករលួយច្រើនពេកណាទោះបីយើងច្រើនថាអូនៅប្រទេសខ្មែរវាមានពុករលួយខ្ញុំជំរាបប្រាប់ថានៅក្នុងរដ្ឋសារដ្ឋមួយក៏វាពុករលួយដែរក៏ព្រោះថាពេលណារដ្ឋាភិបាលយកលុយទៅហ្នឹងគេមិនមែនចាយដូចខ្នះខ្នាយដូចយើងគេតែគេចេះតែចាយអត់មានគិតត្រឹមត្រូវដូច្នេះឧទាហរណ៍ថាប្រជាពលរដ្ឋយើងត្រូវការជួយឧបត្ថម្ភក្នុងរឿង welfare ណាក្នុងរឿង welfare បើសិនមកយើងគិតទៅហ្នឹងអាពុករលួយ waste and fraud វាច្រើនជាងលុយដែលយកទៅជួយឧបត្ថម្ភប្រជាពលរដ្ឋដែរខ្ញុំជឿថាក្នុង1ដុល្លារដែលរដ្ឋាភិបាលចំណាយណាយ៉ាងតិចក៏40 cent គឺវា waste and fraudប្រហែលគេណលួយបាត់ប្រឡំអស់លីងយល់ថាវាអត់មានយកលុយនឹងចំណាយ 100% ដើម្បីជួយឧបត្ថម្ភខាង welfare សម្រាប់ប្រជាពលរដ្ឋដែលគ្នាត្រូវការមែនទែនព្រោះថាបើពេលណាយើងធ្វើអញ្ចឹងគឺថាអ្នកដែលត្រូវការមែនទែនគ្នាអត់បានទទួលជាពិសេសបងប្អូនខ្មែរយើងគឺថាគាត់មិនសូវចេះនិយាយភាសាណាហើយអត់សូវមានបងប្អូនខ្មែរយើងធ្វើការនៅ welfare office អញ្ចឹងនៅពេលដែលគាត់ទៅសុំលុយកាក់គេហ្នឹងភាកច្រើនគេថាគាត់គេ deny ហើយជំនឿដតីទៀតតាមការខ្ញុំស៊ើបអង្កេតទៅភាកច្រើននៅពេលដែលគេ applyគេជាប់គេបានលុយកាក់គេបានដូច្នេះសង្គមយើងវាខានអញ្ចឹងចឹងហើយខ្ញុំចង់ធ្វើនេះគឺថាខ្ញុំចង់ឲ្យយើងមានសម្លេងនៅពេលដែលមានបញ្ហាអញ្ចឹងខ្ញុំអាចស្រែកមកប្រាប់ណាច iv ក្រុងឬក៏អ្នកដែលធ្វើការនៅតាមក្រសួង welfare អញ្ចឹងថាយើងកុំឲ្យចាយលុយខ្វះខ្វាយអញ្ចឹងគេថាយើងត្រូវមានយុត្តិធម៌នៅពេលដែលអ្នកដាក់ពាក្យសុំគឺថាអ្នកហ្នឹងគឺថាជាជនជាតិអមេរិកាំងរស់នៅក្នុងសហរដ្ឋអាមេរិកតាមច្បាប់ទម្លាប់ដូច្នេះអ្នកហ្នឹងត្រូវតែគួមានសិទ្ធដើម្បីទទួលប៉ុន្តែខ្ញុំសូមកាត់លោកសាមៀសថាភាកច្រើនយើងអាចនិយាយថាអ្នកដែលសុំទៅសុំ welfare ហ្នឹងជាខ្មែរក៏ដោយជាស្ប៉ាញក៏ដោយអាមេរិកាំងក៏ដោយបើជាពិសេសពាក្យភាកច្រើនគឺខ្មែរយើងច្រើនអ្នកដែលមិនមែនមានសញ្ជាតិអាមេរិកាំងទាំងអស់ទេដែលតែសុំ welfare ហ្នឹងដូច្នេះយើងអាចនិយាយថាដោយលោកសាមៀសថាអ្នកដែលមានប្រសាសន៍មិញហ្នឹងថាអ្នកដែលសុំ welfare ហ្នឹងជាជនជាតិអាមេរិកាំងមិនអញ្ចឹងបាទដូច្នេះតើអាដែលទស្សនៈដែលថាលោកចង់មាន